ភូមិខ្មែរគេរៀបតាមផ្លូវពាក់កណ្ដាលមានន័យថាផ្ទះនីមួយតាមផ្លូវនឹងជួបផ្លូវតែម្ដងគាត់ដែលអង្គុយនៅខាងក្រោមផ្ទះគាត់ឃើញជីវិតទាំងអស់អ្វីៗដែលកើតឡើងនៅក្នុងភូមិមកបានលក់ណាបែនលក់ព្រៃខាងឡាយនេះធ្វើបាញ់ឆាវជាខ្លួនឯងមកពីហើយមនុស្សអង្គុយនៅលើគ្រែហូបបាយធ្វើការទទួលភ្ញៀវសម្រាប់ផងមានន័យថាខាងក្រោមជាកន្លែងសម្រាប់ការទំនាក់ទំនងនេះជារបៀបដែលខ្ញុំចង់រស់នៅប៉ុន្តែខ្ញុំរស់នៅក្នុងទីក្រុងឯណោះទេតើការរស់នៅបែបសហគមន៍អាចស្ថិតក្នុងបរិបទទីប្រជុំជនបានទេភូមិថ្មីនេះត្រូវបានរចនាឡើងដោយមានបរិយាកាសបែបសហគមន៍ដោយមានការរៀបចំបន្លំផ្ទះជាក្រុមបែរទៅតាមទិសដៅផ្សេងគ្នាបង្កើតបានជាធ្លាខាងក្រៅនេះសម្រាប់ការប្រើប្រាស់រួមហើយមិនចាំបាច់មានរបងខណ្ឌចែកដាច់ពីគ្នាឡើយសូម្បីតែផ្លូវទាំងនេះគឺរចនាឡើងសម្រាប់អ្នកថ្មើរជើងនិងអ្នកជិះកង់ប៉ុណ្ណោះគ្មានយានយន្តគ្មានផ្សែងពុលគ្មានសំឡេងរំខានឡើយភូមិបាគងជាបណ្ដុំផ្ទះមួយផ្ដុំទៅដោយផ្ទះចំនួន 5-6 ខ្នងជាប់គ្នាអភិវឌ្ឍដោយ Urban Living Solution រចនាដោយក្រុមស្ថាបត្យករ Aerne Architect and Associate គោលគំនិតនៃការរចនាគឺផ្ដោតទៅលើប្រសិទ្ធភាពនៃទំហំតម្រូវការប្រើប្រាស់ជាក់ស្ដែងនិងការរចនាដែលភ្ជាប់ទំនាក់ទំនងនិងអ្នករស់នៅជុំវិញដើម្បីយល់កាន់តែច្បាស់ពីការរៀបចំសហគមន៍មួយនេះយើងក៏ត្រូវយល់អំពីការរចនានៃផ្ទះនីមួយៗក្នុងភូមិនេះផងដែរចឹងហើយថ្ងៃនេះខ្ញុំក៏បានសុំសោមពីម្ចាស់ផ្ទះដើម្បីចូលទៅមើលពីភាពលម្អិតនៃការរចនាចំពោះរូបរាងខាងក្រៅនៃផ្ទះនេះគឺមានផ្ទៃកញ្ចក់ភ្ជាប់ទំនាក់ទំនងទៅកាន់ខាងក្រៅច្រើនលើកលែងតែជាន់ខាងលើគេទេគឺវាមានលក្ខណៈបិទបាំងបន្តិចចឹងហើយដើម្បីឲ្យជ្រាបច្បាស់អំពីចំណុចនេះយើងត្រូវចូលទៅមើលទាំងអស់គ្នាខាងក្នុងនេះមានអារម្មណ៍ថាវាមិនល្ហល្ហេវពេកមិនធំទលាយពេកប៉ុន្តែវាធ្វើឲ្យខ្ញុំហើយតែមានអារម្មណ៍កក់ក្ដៅក៏ដូចជាចិត្តស្និទ្ធជាមួយនឹងលំហនីមួយការរចនាទាំងនេះគឺវាមានលក្ខណៈទំនើបចុះវាភ្ជាប់តំណែងតំណងជាមួយប្រពៃណីខ្មែរដោយមិនដេចខ្លះខ្ញុំអាចនិយាយបានថាខ្ញុំធ្លាប់អង្គុយញ៉ាំបាយក្រោមផ្ទះឈើប្រពៃណីខ្មែរហើយអាចមើលទស្សនវិជ្ជាខាងមុខផ្ទះបានទីនេះក៏ដូចគ្នាយើងអាចអង្គុយទទួលទានអាហារក៏ដូចជាមើលទស្សនវិជ្ជាជុំវិញផ្ទះស្តៀងនឹងផ្ទះប្រពៃណីខ្មែរដែរប៉ុន្តែបើអ្នកចង់បានលក្ខណៈថាឯកជនភាពបន្តិចគ្រាន់តែបិទទ្វារខាងមុខនេះបន្តិចជាការស្រេចនៅផ្នែកកណ្ដាលនេះគឺមានកន្លែងចម្អិនអាហារដែលវាមានកម្ពស់ខ្ពស់ជាងផ្នែកខាងមុខបន្តិចហើយនេះហាក់ដូចជាការបែងចែកលំហពីរផ្សេងគ្នាអញ្ចឹងប៉ុន្តែនៅតែមានទំនាក់ទំនងល្អរវាងលំហទាំងពីរផ្នែកខាងក្រោយនេះក៏មានទ្វារធំផងដែរខ្ញុំមានអារម្មណ៍ថាខាងមុខជាមួយខាងក្រោយมันមានការរចនាដែលផ្ដាច់ចរន្តពីគ្នាឡើយវិឡាភូមិបាគងមានទំហំ4ម៉ែត្រគុណនឹង8ម៉ែត្ររចនាឡើងឲ្យមានប្រសិទ្ធភាពនៃការប្រើប្រាស់លំហខាងក្នុងជាអតិបរមាជាន់ផ្ទាល់ដីមានកន្លែងបរិភោគអាហារនៅខាងមុខកន្លែងចម្អិនអាហារនៅចំកណ្ដាលនិងចន្ទានៅចំហៀងផ្ទះជាន់ទី1មានបន្ទប់ជួបជុំគ្រួសារពេញមួយជាន់ដែលមានរានហាលបើកទៅខាងមុខជាន់ទី2មានបន្ទប់គេងពីរផ្សេងគ្នាដែលសុទ្ធតែទទួលបានពន្លឺគ្រប់គ្រាន់មួយជាន់ពេញនេះគឺជាកន្លែងជួបជុំគ្រួសារទីនេះអាចប្រើប្រាស់បានក្នុងទម្រង់ផ្សេងគ្នាផងដែរបើយើងចង់បានលំហបើកទូលាយបែបនេះយើងគ្រាន់តែបត់ទ្វារបត់នេះទៅម្ខាងគឺជាការស្រេចហើយខ្ញុំចូលចិត្តការរចនាដែលលើកកម្ពស់បែបនេះដែលខ្ញុំអាចអង្គុយលេងជជែកគ្នាជាមួយនឹងមិត្តភ័ក្តិក៏ដូចជាសមាជិកនៃក្រុមគ្រួសារបានជាន់ទី2ជាជាន់មានឯកជនភាពច្រើនបើធៀបទៅនឹងជាន់ផ្សេងទៀតបន្ទប់គេងទាំងពីរមានការបើកទៅខាងក្រៅតិចជាងតែទទួលបានពន្លឺគ្រប់គ្រាន់ផ្ទះតូចតែអ្វីៗនៅទីនេះសុទ្ធតែជាតម្រូវការជាក់ស្ដែង
លោក Martin ដែលជាស្ថាបត្យកររចនាផ្ទះនេះហើយខ្ញុំនឹងទៅជួបគាត់ដើម្បីឲ្យគាត់ជួយបញ្យល់បន្ថែមពីគំនិតនៃការរចនាទាំងនេះ Yeah, I'm glad that we meet again. Yeah, me too. What is the heart of my village? My village is ordered along an access or corridor. All houses orientate to the road. And this allows for the dwellers total overview of what is going on in their village. And the traveler that goes through can see the life of every family that takes place under the house, in the shade of the house. We see people eating, we see people having guests, we see people working, doing handicraft, we see them even resting under the house. Only during the night, when they go to the upper floor, then they retreat into privacy. Why then have you not designed all houses lining up along ordinary roads instead of creating a rich system of court and alleys? The roads, they became much more fierce these days. And so the shop houses that need visibility and traffic become actually like a wall, a protective wall for the village life behind that is safe and calm. There are clusters and many small groups of houses in the master plan. What is your intention? If you are in a larger context and you don't have this kind of smaller groups of perhaps about 12 units, then the neighborhood development will not be strong. People cannot relate to 100 neighbors the same way like to a small neighborhood as here in a cluster studies have shown. The neighborhood is not just important for a cozy feeling, but the neighborhood creates safety as you know each other and creates well-being. And for what reason have you decided to lay out all houses differently? There's always the quest for a balance between order and variety. So since we have here, out of economical reasons, just 6 different house types, basically them looking all the same, they provide the order. But if we have too much order, it becomes monotonous and boring. And so with the layout of the village as it is, every space becomes different, and that creates identity, and that creates a colorful walk from the central parking home to your house. When I enter the house, there are 2 levels on the ground floor. What is the purpose? The level room in front that connects directly with the surrounding opens up, represents the ground of the old traditional house. While further in, the floor rises up, and that refers to the bed that was always under the traditional house, where people have a certain distance to the ground. And as we then wind up in the building, the house becomes more and more private. And privacy, that's another very important ingredient for a healthy community. So could you define the community in Bakong Village? For me, community is something totally natural, not something that we organize. So the architecture rather just enhances relationships. So when I walk home, I will see kids playing, mom coming out to get the kids in, grandma sits in front of the house. I can see people eating, they will call me hop by bong. And this creates a natural relationship because you get to know people, and as you get to know them, you will not like every neighbor the same way, but this creates a natural community. So we are not talking here about something artificial that you have to meet every Monday night or you join a club. It is just relationships that are built, and strong relationships create a home. I'm really curious to know more about the experience and the way that people who live here. You know what? Let me take you to one of the house owners and let him explain further. Okay? Bạn chịu xưa từ đầu vàng bài bạn chơi nhau có cái bài mò tùng tùng chơi vô không mất ចង់សួរបងថាការរស់នៅបែបសហគមន៍នៅទីនេះវាមានលក្ខណៈមិនដែរ បានបងមកនៅនេះទៅបានតែចិត្ត2ខែយើងស្គាល់អ្នកនៅជុំវិញនឹងល្មមដែលគាត់ដែលយើងនិយាយថាដូចជាចុះសំរងគ្នាបានអញ្ចឹងតែអត់គិតថាវាមានតែផ្ទះអញ្ចឹងទេបងគិតថាដូចជាសួនច្បារដែលយើងមានអញ្ចឹងណាវាជារបស់សហគមន៍នៅមូលចុះជាស្ដាយណាហើយដល់ពេលអញ្ចឹងវាល្អមួយយ៉ាងវាស្អាតរហូតហើយបងអត់ចាំបាច់ថែទាំវាព្រោះគេមកថែទាំឲ្យស្អាតរហូត
ដោយសារវាអត់មានឡានមានម៉ូតូអីចឹងដូចកូនយើងចឹងពេលយើងកាយយើងកំពុងធ្វើការនៅក្នុងផ្ទះហើយគាត់លេងនៅក្រៅផ្ទះអីចឹងយើងអត់មានអារម្មណ៍ភ័យថាវាអាចមកប៉ះគ្រោះថ្នាក់អីទាំងអស់ហ្នឹងទេ ស្ថាបត្យកម្មវិញពីការរចនាពីផ្ទះតើបងចូលចិត្តចំណុចណាខ្លះ តាក់ទងនឹងការ design របស់គាត់តាក់ទងនឹងទ្វារដែលយើងអាចបើកទាំងអស់បានវាទូលំទូលាយយើងអាចបើកស្រឡះអញ្ចឹងខ្យល់អាកាសវាចូលមកទាំងពលឺទាំងអីទាំងអស់ហ្នឹងហើយការ design ម៉ូដដើរផ្លូវដើរមានអារម្មណ៍ថាចូលមកដូចវាប្លែកអារម្មណ៍ បងពីរចំណុចសំខាន់គឺពន្លឺហើយខ្យល់ចំណុចទី3ជា concept ទាំងមូលរបស់ផ្ទះហ្នឹង ការរចនាបែបសហគមន៍មិនងាយស្រួលដូចក្នុងទ្រឹស្ដីនិងការនិយាយឡើយតែវាតម្រូវឲ្យមានការសហការនិងការបើកចិត្តទូលាយពីម្ចាស់ផ្ទះនីមួយៗក្នុងការរស់នៅឲ្យមានភាពសាមញ្ញលើពីនេះវាតម្រូវឲ្យមានការគិតគូរយ៉ាងម៉ត់ចត់ទៅលើការរចនាស្ថាបត្យកម្មដែលបង្ហាញពីភាពស្មើគ្នាការកំណត់ទំហំនិងម៉ូដផ្ទះប្រហាក់ប្រហែលគ្នាការបង្កើតទីធ្លារួមជាពិសេសគឺការប្រមូលអ្នកដែលមានរសនិយមស្រដៀងគ្នាមករស់នៅ ចម្ងល់របស់ខ្ញុំទៅលើលទ្ធភាពនៃការរចនាបែបសហគមន៍ក្នុងទីប្រជុំជនត្រូវបានដោះស្រាយមួយភាគធំនៅទីនេះពេលគ្រួសារកាន់តែច្រើនមករស់នៅក្នុងភូមិបាគងហើយពេលសកម្មភាពរួមផ្សេងៗកើតឡើងនៅទីនេះបន្ថែមពេលនោះរូបភាពនៃការរចនាបែបសហគមន៍នឹងបង្ហាញឲ្យកាន់តែច្បាស់